នន់នៅភៀកខាងជើងអាចធ្វើឲ្យសេដ្ឋកិច្ចថៃខាតបង់រហូតដល់176លានដុល្លារសភាពាណិជ្ជកម្មថៃហៅកាត់ថា TCC បានបង្ហាញថាទឹកជំនន់ដ៏ខ្លាំងនៅក្នុងខេត្តមួយចំនួននៅភៀកខាងជើងនៃប្រទេសថៃត្រូវបានគេរំពឹងថានឹងធ្វើឲ្យប្រទេសនេះខាតបង់រហូតដល់6000លានបាតឬស្មើនឹងប្រមាណ 176.53 លានដុល្លារក្នុងការខូចខាតសភាពាណិជ្ជកម្មថៃជំរុញឲ្យរាជរដ្ឋាភិបាលអនុវត្តវិធានការបង្ការកាន់តែប្រសើរឡើងដើម្បីកាត់បន្ថយផលប៉ះពាល់លើវិស័យកសិកម្មសេវាកម្មនិងឧស្សាហកម្មប្រធានសភាពាណិជ្ជកម្មថៃលោកសានណានអង្គុបុលកុលបាននិយាយថាការប៉ាន់ប្រមាណនេះគ្របដណ្ដប់លើការខូចខាតដែលបានកើតឡើងនៅក្នុងខេត្តភៀកខាងជើងចំនួន9លោកបានលើកឡើងថាការខូចខាតដែលបានព្យាករស្មើនឹងប្រហែល 0.03% នៃផលិតផលក្នុងស្រុកសរុបដែលបានព្យាកររបស់ប្រទេសនៅឆ្នាំនេះដោយបន្ថែមថាសភាពាណិជ្ជកម្មថៃនឹងប៉ាន់ស្មានលំអិតម្ដងទៀតនៅពេលក្រោយដោយសារតែមានរបាយការណ៍អំពីភ្លៀងធ្លាក់ខ្លាំងនៅក្នុងខេត្តច្រើនលោកសានានបានបន្តថាស្ថានភាពទឹកជំនន់នៅឆ្នាំនេះនឹងប៉ះពាល់ដល់វិស័យកសិកម្មខ្លាំងបំផុតបន្ទាប់មកគឺវិស័យសេវាកម្មនិងឧស្សាហកម្មលោកសានានបានបញ្ជាក់ទៀតថាក្នុងរយៈពេលខ្លីប្រធានសភាពាណិជ្ជកម្មថៃស្នើឲ្យរាជរដ្ឋាភិបាលបង្កើតមជ្ឈមណ្ឌលគ្រប់គ្រងទឹកនៅក្នុងតំបន់ដែលងាយរងគ្រោះដោយទឹកជំនន់ដែលមាននាយករដ្ឋមន្ត្រីជាប្រធាននេះនឹងធានាបានថាសេចក្តីណែនាំនិងគោលនយោបាយនៅទូទាំងក្រសួងត្រូវបានតម្រឹមនិងអនុវត្តប្រកបដោយប្រសិទ្ធភាពលោកក៏បានអំពាវនាវឲ្យរាជរដ្ឋាភិបាលរៀបចំផែនការគ្រប់គ្រងទឹកពីភៀកខាងជើងដែលនឹងហូរចូលភៀកកណ្ដាលប្រទេសថៃនិងរាជធានីបាងកកក៏ដូចជាផែនការសម្រាប់ភ្លៀងធ្លាក់ខ្លាំងដែលរំពឹងទុកនៅក្នុងខែកញ្ញានិងខែតុលាលោកបានចង្អុលបង្ហាញថាមានផែនការបង្ការច្បាស់លាស់ជាមុននឹងជួយកាត់បន្ថយផលប៉ះពាល់នឹងការខូចខាតដល់សាធារណជននិងសេដ្ឋកិច្ចប្រតិបត្តិការនៅក្នុងតំបន់រងផលប៉ះពាល់ក៏បានយល់ព្រមរៀបចំយុទ្ធនាការបញ្ចុះតម្លៃដោយផ្ដោតលើផលិតផលប្រើប្រាស់អាហារស្រស់ឱសថមូលដ្ឋានផលិតផលអនាម័យនិងសម្ភារៈចាំបាច់ផ្សេងទៀតដើម្បីជួយសម្រាលបន្ទុកហិរញ្ញវត្ថុរបស់ប្រជាពលរដ្ឋអំឡុងពេលមានទឹកជំនន់